ចឹងថតវីដេអូហ្នឹងមិនម៉ែឃើញបានទេគាត់បានហើយជាមួយខែជាសោះថ្មីហ៎បាទហើយគិតមិនមកហាត់បណ្ដាលស្រឡាញ់ស្រឡាញ់ហ៎អត់ខ្លាចខូចមុខទេមុខស្អាតចឹងដែរអនឃើញណាគេទើបឲ្យធ្វើឲ្យយើងគេថាមានចិត្តមកហាត់បណ្ដាលឃើញទីណាអូឃើញឃើញទីណាបាទស្គាល់គាត់យូរនៅស្គាល់ហៀងយូរដែរព្រោះហ៎គាត់ខ្លាំងវាយល្អជាងគេនៅពេលណាឃើញគាត់ទៅវាយថៃមួយសាយុកអូមួយសាយុកហ៎ស្គាល់គាត់ពីពេលហ្នឹងមកហ៎បាទហើយបណ្ដាលចិត្តយើងឲ្យមកបណ្ដាលស្គាល់តតរហូតគាត់តស្គាល់ណាគេទៀតមុនគេអឺបងឃើញទីណាហើយបងឈឺល្វីហើយកាន់វិញហងអូហើយឥឡូវមកហាត់នេះចង់យក style វាយតាមតែគេចាំមើលហើយមើលទៅហាត់បានប៉ុន្មានថ្ងៃមួយខែជាងខែជាងល្អបាក់ល្អអីគេជាងគេឥឡូវនេះចូលចិត្តវាយអីគេជាងគេលេងនឹងចិត្តថាយកកែងអូយកកែងយកកែងយកជើងហើយកែងវាយគេមិនដល់ព្រោះយើងខ្ពស់ហ៎គេលុយវាយទៅផត់ផត់ទៅវាយអ្នកទៀបអីហើយគីឡូម៉ានគីឡូ53គីឡូស៊ីន53ហើយចង់វាយគីឡូម៉ានគឺគាត់ដាក់ឲ្យវាយ51អូវាយ51ຕ້ອງប្រອບ2គីឡូហើយខ្ពស់ម៉ានពូ175 175គីឡូ51បាទលុយបាក់អូគូទេទៅរកគូណាវាយអូគីឡូអញ្ចឹងអឺខ្ញុំចាប់អារម្មណ៍ថាអេអាមេរិកហ្នឹងក៏គាត់កពស់ពស់ដែរឥឡូវនេះចង់1ម៉ែត្រ8ទេហើយពិបាករស់គូដែរយើងចង់តឡើងគីឡូគីឡូឬក៏វាយគីឡូតូចចឹងណាវាយមួយក្រុមយើងគាត់ឲ្យវាយ51ហ្នឹងតែមួយសិនណាឥឡូវយូរបានទេយើង17 17 1ម៉ែត្រ75គីឡូ53ចង់វាយឆាប់ឆាប់ទេចង់ចង់ហើយមើលទៅស្ទុះហត់ណាស់ណាគីឡូហងៃហងៃហត់ខ្ញុំមកតែដឹងកន្លោតែជុំវិញជួយច្បាមកមកជុំជួយច្បាមកដល់ក្លឹបវិញបាទអឺមកពីស្រុកណាភូមិណាខ្ញុំមកពីឃុំរែកសាត់កាត់រែកសាត់ហិចនៅខាងរែកសាត់យើងជីកជីកទៅមកអីបាទជីកទៅមកមកហាត់ទៅអីអត់ទេនៅនឹងអូគេទទួលគេងនឹងបាយនឹងហ្មងបាទហើយបើសិនជាមកពេលពេលតែមកហាត់គេយកខ្លាច់អត់យកអីហ្នឹងអត់យកអីបាទមានត្រូវការសន្យាពីពងម្ដាយឯងអនអត់ទៀតខ្ញុំគេចេញផ្ទះមកអូលួចម៉ែមកហាន់បាទអញ្ចឹងថតវីដេអូហ្នឹងមិនម៉ែឃើញបាត់អ្ហ៎គាត់តែមកខ្ញុំប្រាប់ដែរអូគាត់ដឹងហើយមែនទេបាទហើយយ៉ាងណាខ្ញុំជួយគាត់ខកចិត្តមើលឲ្យជ្រុលថាយើងដាក់ចិត្តមកហាន់បណ្ដាលហើយសង្ឃឹមថាឲ្យតែនឹងតស៊ូបានព្រោះអាចថាកាយសម្បទានេះល្អនេះថ្ងៃក្រោយអាចជឿខ្លាំងជឿជឿអត់ដឹងដែរចាំមើលទៅមើលโอเคហើយមានអីនិយាយទៅកាន់កំពុងបណ្ដាយសម្រាប់អូនឯងកំពុងតែសង្ងំវឹកហាត់បណ្ដាលនេះថាអូនបីគាត់ឥឡូវអត់ស្គាល់ដែរហ្នឹងគាត់អត់ស្គាល់អត់ចំនិយាយចឹងគាត់អត់ពេញចិត្តនឹងអូនឯងមកហាត់បណ្ដាលហ្មងហ៎បាទយំតែកំពុងណៃនឹងបិទបិទខ្ញុំហើយបើសិនជាខ្ញុំគិតថាអត់អីបើសិនជាធ្វើឲ្យល្អហើយប្រកួតឲ្យគេថាជោគជ័យគាត់នឹងមានមោទនភាពចំពោះអនឯងវិញដើម្បីតែអនឯងសមាជិកថាស្រឡាញ់អាជីពមួយនឹងអញ្ចឹងណាអូខេហើយឈ្មោះគេបងសុំឈ្មោះយ៉នសាមឈ្មោះគេយ៉នសាមឈ្មោះវិសាលណាអូខេអរគុណច្រើនបាទសង្ឃឹមថាអនឯងនឹងនៅក្រុមនេះបានយូរបាទអរគុណចូលមករូបរាងដាសពោះបាទចំងោះស្រួចសក់ពណ៌មាសហើយហាត់មកហាត់បណ្ដាលដូចមិនទេបងប្អូនបាទមកដូចស្ដាយសម្រស់នេះអូយោបាទមើលទៅតំណងអត់បងប្អូនតំណងអត់បាទសោះគុណនៃក្លឹប KKF អូយោបាទរៀងពោះដូចអេអាមេរិកអញ្ចឹងណាបាទអាមេរិកពិបាករកគូមិនតែម្ដងនេះម្នាក់នេះនឹងពិបាករកគូអត់ត្រូវរកបាទគូមិនចេះខ្វះទេតែគូវាយនោះផ្សេងខ្ញុំចិត្តតូចទៀតតំណានវាយណាស់ហើយនៅវាយជាត្រីបាទត្រីវាយយំដែរ